កម្ពុជាបានស្វាគមន៍ភ្ញៀវទេសចរបរទេសជាង 1.582 លាននាក់ក្នុងត្រីមាសទី1កើនឡើងជាង 22% ធៀបនឹងរយៈពេលដូចគ្នាកាលពីឆ្នាំមុនដែលនាំមកគេដោយការមកដល់នៃភ្ញៀវបរទេសមកពីក្នុងតំបន់អាស៊ាន We active ជីវិតកាន់តែរីករាយកាន់តែរស់រវើកប្រមាណ71លាននាក់បានធ្វើដំណើរមកកម្ពុជាក្នុងរយៈពេល2ខែដើមឆ្នាំ2024ដោយបានកើនឡើង 20% បើធៀបរយៈពេលដូចគ្នាក្នុងឆ្នាំ2023ខណៈភ្ញៀវមកពីប្រទេសថៃវៀតណាមចិននិងឡាវមានចំណែកជាង 60% នៃចំនួនភ្ញៀវបរទេសសរុបនេះបើយោងតាមរបាយការណ៍របស់ក្រសួងទេសចរយោងតាមទិន្នន័យផ្លូវការពីក្រសួងទេសចរចន្លោះពីខែមករាដល់ខែមីនាឆ្នាំ2024កម្ពុជាទទួលបានភ្ញៀវបរទេសសរុប 1,582,677 នាក់កើនឡើង 22.5% ធៀបនឹងរយៈពេលដូចគ្នាកាលពីឆ្នាំមុនដែលមានចំនួន 1,291,539 នាក់ក្នុងចំណោមភ្ញៀវទេសចរបរទេសនេះភ្ញៀវមកពីប្រទេសអាស៊ានតំណាងឲ្យ 56.7% នៃចំនួនភ្ញៀវសរុបដែលក្នុងនោះខាងលើគឺភ្ញៀវមកពីប្រទេសថៃមានច្រើនជាងគេគឺ 419,781 នាក់ស្មើនឹង 26.5% នៃចំនួនភ្ញៀវបរទេសសរុបវៀតណាម 299,394 នាក់ស្មើ 18.9% ឡាវ 91,171 នាក់ស្មើ 5.57% និងឥណ្ឌូនេស៊ី 37,914 ស្មើនឹង 2.4% ជាមួយគ្នានេះដែរការមកដល់នៃភ្ញៀវចិនក៏មានកំណើនឡើងខ្ពស់ផងដែរគឺ 189,961 នាក់កើនឡើង 43.2% ធៀបនឹងរយៈពេលដូចគ្នាកាលពីឆ្នាំមុនមានចំនួនតែ 132,665 នាក់ប៉ុណ្ណោះលោកធុនស៊ីណានប្រធានសមាគមទេសចរអាស៊ីប៉ាស៊ីហ្វិកកម្ពុជាបានថ្លែងថាទោះបីជាស្ថានភាពវិស័យទេសចរសកលនៅក្នុងតំបន់មានសភាពល្អប្រសើរជាងប៉ុន្មានឆ្នាំមុនការមកដល់នៃភ្ញៀវបរទេសមកពីក្នុងតំបន់នៅតែដើរតួនាទីសំខាន់ក្នុងការជួយឲ្យវិស័យទេសចរងើបឡើងវិញលោកបានថ្លែងបន្តថាសម្រាប់ភ្ញៀវបរទេសមកពីអឺរ៉ុបនិងអាមេរិកនៅតែមានចំនួនតិចតួចនៅឡើយដោយសារតែស្ថានភាពសេដ្ឋកិច្ចសកលហាក់នៅពុំទាន់មានភាពល្អប្រសើរប៉ះពាល់ដល់ប្រាក់ចំណូលរបស់ពួកគេលោកបានមានប្រសាសន៍បន្តទៀតថាជាការប៉ុណ្ណាវាជាកំណើនមួយល្អដែលបង្ហាញអំពីការងើបឡើងវិញនៃវិស័យទេសចរដែលបានទទួលរងផលប៉ះពាល់ពីការរីករាលដាលនៃជំងឺ COVID-19 និងការអូសបន្លាយនៃសង្គ្រាមរុស្ស៊ី-អ៊ុយក្រែនមែនទែនទៅជាមួយនឹងការដាក់ឲ្យដំណើរការនៃព្រលានយន្តហោះអន្តរជាតិសៀមរាបថ្មីក៏បានរួមចំណែកផងដែរនៃការទាក់ទាញភ្ញៀវទេសចរដែលយើងបានបើកការហោះហើរត្រង់កាន់តែច្រើនលោកឃីវធីប្រធានសមាគមមគ្គទេសទេសចរអង្គរធ្លាប់បានលើកឡើងថាជាមួយនឹងការខិតខំផ្សព្វផ្សាយពីសក្តានុពលវិស័យទេសចរកម្ពុជាការកសាងហេដ្ឋារចនាសម្ព័ន្ធផ្លូវថ្នល់និងអាកាសយានដ្ឋានថ្មីៗព្រមទាំងការតភ្ជាប់ជើងហោះហើរជាមួយប្រទេសនានាកំពុងជួយឲ្យកម្ពុជាទាក់ទាញចំណាប់អារម្មណ៍ភ្ញៀវទេសចរបរទេសកាន់តែច្រើនឲ្យមកកំសាន្តនៅកម្ពុជាលោកនិយាយថាតាមរយៈកិច្ចខិតខំនិងអ្វីដែលកម្ពុជាកំពុងមាននៅពេលនេះលោកមានជំនឿថាចំនួនភ្ញៀវទេសចរបរទេសដែលមកកម្ពុជានឹងមានកាន់តែច្រើន
ក្នុងឆ្នាំ2023កម្ពុជាទទួលបានភ្ញៀវទេសចរបរទេសចំនួន 5.45 លាននាក់កើនឡើង 139.5% បើធៀបនឹងឆ្នាំ2022ចំណែកប្រាក់ដែលរកបានពីវិស័យទេសចរបរទេសក្នុងឆ្នាំមុនគឺមានប្រមាណ 3.04 ពាន់ដុល្លារកើនឡើង 115% ពីចំនួន 1.41 ពាន់ដុល្លារកាលពីឆ្នាំ2022នេះបើតាមក្រសួងទេសចរ